ដឹងថាបរិសុទ្ធម្នាក់ត្រូវបានសមត្ថកិច្ចខត់ខ្លួនកាលពីម៉ោង1រំលងអាធ្រាត្រឈានចូលថ្ងៃទី30មកដែរហើយចុងខែនេះតែសមត្ថកិច្ចប្រទះឃើញថាជួញដូរគ្រឿងញៀនមិនជួញដូរអ្វីស្របច្បាប់ទេលួចជួញដូរគ្រឿងញៀនអាហ្នឹងតើលួចមិនបានណាបើកហាងណាចំហអត់បានទេអញ្ចឹងគេលួចជួញដូរហ្នឹងឯងមិនទៅលួចឆ្លងដែនណាទេលួចចរាចរគ្រឿងញៀនអស់លក្ខត្រឹមទឹកដីសង្កាត់ព្រែកព្រះស្ដេចក្រុងបាត់ដំបងដែរដែលគេដកហូតបានវត្ថុតាងមួយចំនួនតាមលោកអធិការក្រុងលោកឆាងវ៉ាន់ឆៃបានឲ្យដឹងថាជនម្នាក់នោះឈ្មោះកែវសំណាងអាយុ31ឆ្នាំរស់នៅភូមិរំជែក4សង្កាត់រតនៈក្រុងបាត់ដំបងជននេះត្រូវបានកម្លាំងផ្នែកប្រឆាំងគ្រឿងញៀនចេញល្បាតហើយប្រទះឃើញក្នុងពេលដែលកំពុងតែប្រព្រឹត្តបទល្មើសគ្រឿងញៀនជាក់ស្ដែងហើយក៏ត្រូវបានឃាត់ខ្លួនភ្លាមៗមិនអាចប្រកែកបាននោះទេក្នុងការឃាត់ខ្លួននេះគឺឃើញមានម៉ូតូមួយគ្រឿងនេះធ្វើដោយកំសត់ធ្វើដោយអ្នកចំការអញ្ចឹងណាអើម៉ូតូគេហ្នឹងគឺកម្មស្ពតកម្មប្រទេសដែរប្រភេទត្រីមតែអត់មានអាវទេបែកអាវអស់ហើយឬក៏ដោះទុកអីមិនដឹងមកផុកលោសមកហើយកែបនោះឃើញមានខ្សែកស៊ូចងរឹតអាដៃកាងនឹងកែបនោះនឹងខ្លៅរបើកអីយ៉ាងណាទេហើយមាននេះទៀតមានថង់ថង់នឹងគ្របពីលើអាក្បាលកែបនោះទំនោរប្រហែលជាកែបនឹងវាធ្លាយវារយះទៅខ្លាចភ្លៀងប៉ះទៅទឹកសើមទៅវាសើមកែបសើមគូតណាហើយនិយាយពីក្បាលវិញអាហ្វាស៊ីនគេហ្នឹងអត់មានទេគេអានេះដូចជាវាយបំបីទៅលុះអាកញ្ចក់ហ្វាហ្នឹងដាក់អំពូល LED វិញនេះប្លែករបស់គេដែរតែវាបាយបាក់អស់ប៉ុន្តែអារៀនត្រូកត្រកនៅខាងមុខហ្នឹងវានៅស្អាតវានៅជាប់អានោះល្អវិញតែអាផ្សេងផ្សេងលួយរ៉ោរ៉ាអស់ឆ្នន់ក្រោយវិញបាច់ទេយាឡើងចង់បត់ទៅមុខវិញទៅហើយហើយមូលចង្វាក់កង់វិញនោះគឺអស់របាំងក្បាំងនេះហើយហើយអាឆ្នន់ខាងឆ្វេងអស់កស៊ូទ្រាប់ហើយអេមិនដឹងយ៉ាងណាយ៉ាងណីទៅវិញគេនេះជន់នេះគឺថាសមត្ថកិច្ចខត់ខ្លួនបាននោះដល់គេដកហូតបានមេតំហ្វេតាមីនអាយសហ្នឹងគេថាម៉ាតកោហ្នឹងមានចំនួន4ថង់ហើយនឹងគ្រឿងសម្រាប់វិចខ្ចប់ឯហ្នឹងមានមួយចំនួនដែរគ្រឿងសម្រាប់វិចខ្ចប់គ្រឿងសម្រាប់ប្រើប្រាស់ហ្នឹងគេថាថង់ច្រកហើយហ្នឹងអាបំពង់តយោអីគេសម្រាប់ជក់ណាហើយនឹងម៉ូតូមួយគ្រឿងហ្នឹងឯងជាមធ្យោបាយធ្វើដំណើរក្រោយពីខត់ខ្លួនហើយបាទកែវសំណាងដែលនៅក្រៅគេហៅឆាងគេហៅលបងឆាងបងឆាងហ្នឹងក្រោយខកខ្លួនទៅឆាងនេះគាត់ថាគាត់សារភាពអញ្ចឹងត្រូវនិយាយការពិតទាំងអស់ហ่าគេសារភាពថាឆ្នាំញៀនហើយនឹងអាទុតាងអីទាំងអស់ហ្នឹងដែលប៉លីសឃើញដកហូតបានហ្នឹងគាត់ថាបោះគាត់មែនគាត់ប្រាប់ថាបោះគាត់មែនប៉ុន្តែគាត់ទៅនឹងដបងហ្នឹងអាឆ្នាំអីហ្នឹងទៅនឹងកាន់ដបងហ្នឹងទៅតែម្ដងលើកទី1ទេជាលើកដបងហ្នឹងតែលើកដបងគេម៉ែកូនហើយមានអា2កញ្ចប់នោះឡើងពេញអាមកចប់ទៀតនោះរឿងធំដែរប៉ុន្តែមានមកល្មមអាហ្នឹងវាមានដុំធំតែមានអាកញ្ចប់តូចមួយទៀតផងអាដូចយើងអាកញ្ចប់ច្រកឆ្នាំក្របអីចឹងណាអាហ្នឹងមានថងកាប់មាត់ហ្នឹងគេថាទៅតែម្ដងទេទៅតែលើកដបងឯង4កញ្ចប់ហ្នឹងប៉ុន្តែផ្ទុយពីការសារភាពដូចឆ្នែសមត្ថកិច្ចអះអាងថាប្អូនម្នាក់ហ្នឹងគឺជាមុខសញ្ញាចាស់ហើយធ្លាប់ជួយដល់គ្រឿងញៀនហ្នឹងមិនមែនទៅតែដំបងអីថ្ងៃហ្នឹងទេជាមុខសញ្ញាចាស់ណាកុំកុហកប៉ូលីសណាហើយមន្ត្រីកម្លាំងជំនាញហ្នឹងក៏ធ្លាប់តាមដានដែរតែកាលមុនមិនទាន់បានចាប់បានឥឡូវចាប់បានហើយមិនដំបងទេប្អូនកុំចេះតែដោះសារថាឲ្យស្រាលអីទេគេតាមយូរដែរហើយធ្លាប់តាមដានហើយទើបឈានដល់ការខត់ខ្លួនណាពេលធ្វើសកម្មភាពចុងក្រោយនេះលោកអធិការក្រុងបាត់ដំបងក៏បញ្ជាក់ថាជននេះមិនសារភាពប្រាប់អំពីប្រភពដែលខ្លួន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 ប្រភពដ
ខ្លួនគេនឹងទៅទិញទៅយកមកទេតែក៏បានសារភាពទទួលស្គាល់វត្ថុតាងនានាដែលគេដកហូតបានហ្នឹងអើបើនៅផ្ញាច់ខ្លួនហើយទៅប្រកែកថាមិនមែនអីមិនបើនៅជាប់ខ្លួនហើយតែរឿងកន្លែងយកចេញពីណាអត់ប្រាប់ទេសហការទៅអីអូនអីជួយបោះសម្អាតគ្នាណាអឺឯងមិននៅការពីអំពើអាក្រក់ដល់ណាទៀតបើយើងធ្វើអាក្រក់ធ្វើខុសគេចាប់ហើយហើយយើងនៅជួយការពីនៅកន្លែងអាក្រក់ទៀតទេកតញ្ញូស្បើមហ៎មិនយូរមិនឆាប់ទេដឹងតែចេញហើយព្រោះថាបញ្ហាការជួយដូរគ្រឿងញៀនមិនទៅដូចយើងទៅរឹសខ្ចៅរឹសខ្ចងចាប់ក្តាមចាប់ត្រីតាមវាលណាសិតតែមានកន្លែងទីតាំងមានម៉ួយក្នុងការទិញមកហើយមានអតិថិជនក្នុងការទិញបន្តអីហើយអាហ្នឹងវាអញ្ចឹងតបោមិនទាន់ឆ្លើយប៉ុន្តែជំនាញសមត្ថកិច្ចដឹងមិនអាចលាក់បានទេរឿងហ្នឹងមានទៅទៅរើសបានទេណាតែទៅទិញហើយមកថាឯងដំបងឯណាបើគេតាមយូរហើយដំបងឯណាមានគ្រប់ឈុតចឹងនេះមានអាខ្នាតធំអាខ្នាតតូចខ្នាតមធ្យមអឺកែសំដែងម៉ូតូគេហ្នឹងគឺសំណោះមែនណាឃើញម៉ូតូតាមពិតអាហ្នឹងបើសិនយើងគិតហ្នឹងមិនដឹងកំណត់គាត់មិនទេអានេះគេអាចថាមធ្យោបាយធ្វើដំណើរមិនឲ្យសមត្ថកិច្ចចាប់អារម្មណ៍ដូចអ្នកទៅកាប់ស្មៅកាប់ចំការលុយផុកលុយអីចឹងបើថាជីរៀងហឺហាបន្តិចគេឆ្ងល់ទៅអានោះហឺហាម្លេះរស់ស៊ីអីដល់តែឃើញចឹងដូចមិនសូវចាប់អារម្មណ៍ទេបើម៉ូតូអាកម្មមនុស្សទៅផុកហើយមានតាំងពីថងមានតាំងពីកស៊ូវ៉ាមដឹងនៅឯណាស្អីដឹងនៅណានោះណាទេអាហ្នឹងយើងអាចថាអញ្ចឹងដែរប៉ុន្តែឃើញអ្នកខ្លះគេអាគេជួញគេអីអញ្ចឹងដែរប៉ុន្តែគេដាក់មកហំមកគេណាគ្រឿងប្រើប្រាស់គេគេលេងមកស្អាតគេប្រើសាររបស់ថ្លៃអីហ្នឹងអាហ្នឹងរបៀបដូចថាអឺប្រម៉ូតតាក់ទាញដល់អ្នកផ្សេងឲ្យចូលអារបរហ្នឹងដែរណាអាដូចគេស្អីអូលក់ផលិតផលអីចេះណាមើលផ្ទះគេណាអលង្ការគេប្រើប្រាស់អ៊ូអអឹកធឹកអីចឹងណាតែអានេះចេញមកឬកត្រាចេះទៅវិញដាក់ខ្លួនតែបន្លំទេអីណាអាហ្នឹងវាបន្លំការរស់ស៊ីមុខរបរខុសច្បាប់ហ្នឹងសត្វតែមានល្បិចហ្នឹងបាទអញ្ចឹងគួរបោវាជាឆ្ងាយទៅយើងធ្លាប់តែធ្វើបុណ្យធ្វើទានយើងតែងតែប្រាថ្នាបួងសួងថាសូមឲ្យបានសេចក្តីសុខសេចក្តីចម្រើនគ្រោះចង្រៃទាំងឡាយឲ្យវាបោវាជាឆ្ងាយពីខ្លួនយើងនិងគ្រួសារនិងសង្គមជាតិដូចជារឿងទឹកជំនន់នេះយើងមិនចឹងយើងបន់ថាកុំឲ្យភ្លៀងអីច្រើនបន្តទៀតកុំឲ្យលិចកុំឲ្យជួបគ្រោះព្យុះអីទៅឲ្យបានសុខសប្បាយទាំងអស់គ្នាអាហ្នឹងយើងប្រាថ្នាចង់បានហើយចុះហេតុអីថាអាចិតចង់បានឲ្យចង់ហ្មិចក៏មិនធ្វើអីឲ្យបានអាហ្នឹងនៅគេថាមុននឹងឲ្យទេវតាជួយត្រូវចេះជួយខ្លួនឯងមិនមែនបន់ឲ្យខ្ញុំបានឆ្អែតតែមាត់មិនតាពីបាយលេបនឹងវាដែលបានឆ្អែតហ៎អញ្ចឹងបន់សុំសេចក្តីសុខឲ្យខ្លួនឯងអត់បានសាងអីសុខផងអឺក្តីសុខកើតមកវាអីកើតការមិនប្រព្រឹត្តទង្វើខុសឆ្គងវាបានសុខហើយមិនមែនសេចក្តីសុខធ្លាក់មកដោយក្របភ្លៀងទេដល់ឯងនេះទៅជួយអារបរខុសច្បាប់តែត្រូវគេហាមឃាត់គេចាប់ដាក់ទោសអាហ្នឹងវាមិននឹងបានក្តីសុខបើយើងទៅប្រព្រឹត្តអញ្ចឹងអញ្ចឹងវាគួរយល់ថាអ្វីដែលខុសអ្វីដែលត្រូវបើមិនយល់ត្រង់ហ្នឹងនោះហើយដែលគេរំលឹកហៅជាថ្មីថាមនុស្សខ្វាក់បញ្ញាហ្នឹងអត់ស្គាល់អីហ្នឹងអញ្ចឹងដែលគេថាស្ដាប់ធម៌ទៅចម្រើនបញ្ញាគឺឲ្យស្គាល់យល់អ្វីដែលថាខុសអ្វីដែលថាត្រូវតែឥឡូវសូមសម្រាប់មួយភ្លែតសិនយើងនឹងចាំបន្តជួបគ្នានៅក្នុងវគ្គចុងក្រោយ